រ៉ុបខាងជើងយោងទៅតាមភូមិសាស្ត្ររបស់អង្គការសហប្រជាជាតិអឺរ៉ុបខាងជើងមានប្រទេសអធិបតេយ្យចំនួន10ប្រទេសទាំងនេះអាចបែងចែកជា3តំបន់ដូចជា Scandinavia កោះអង់គ្លេសនិងតំបន់ Baltic តំបន់ Scandinavia មានប្រទេសចំនួន5ដូចជាទី1ប្រទេសន័រវេសប្រទេសន័រវេសបានកំណត់លក្ខណៈដីភ្នំច្រកសមុទ្រជ្រៅៗនិងកោះជាច្រើនវាត្រូវបានគេស្គាល់ជាផ្លូវការថាព្រះរាជាណាចក្រន័រវេសប្រទេសនេះមានប្រជាជនប្រមាណ 5,62,371 នាក់គិតត្រឹមឆ្នាំ 2025 រដ្ឋធានីប្រទេសនេះនិងទីក្រុងដែលមានប្រជាជនច្រើនជាងគេរបស់ប្រទេសន័រវេសគឺអូស្ឡូដែលត្រូវបានចាត់ទុកថាជាមជ្ឈមណ្ឌលសេដ្ឋកិច្ចនយោបាយនិងវប្បធម៌របស់ប្រទេសរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនេះត្រូវបានដឹកនាំដោយព្រះមហាក្សត្រ Harald ទី5 ខណៈដែលប្រមុខរដ្ឋាភិបាលពិតប្រាកដគឺជានាយករដ្ឋមន្ត្រីទី2ប្រទេសស៊ុយអែតប្រទេសស៊ុយអែតមានទីតាំងស្ថិតនៅចន្លោះប្រទេសន័រវេសនិងហ្វាំងឡង់ប្រទេសនេះមានមនុស្សរស់នៅតាំងពីសម័យបុរេប្រវត្តិដែលមានផ្ទៃដីចំនួនប្រហែល 44,720 គីឡូម៉ែត្រការ៉េប្រទេសស៊ុយអែតមានប្រជាជនចំនួនប្រមាណ 10,65,633 នាក់គិតត្រឹមឆ្នាំ 2025 រាជធានីស្តុកហូមរបស់ប្រទេសនេះគឺជាទីតាំងល្បីៗជាច្រើននៅលើពិភពលោករួមមានសារមន្ទីរវ៉ាសាសារមន្ទីរជាតិវិមានស្តុកហូមនិងសាលប្រគំតន្ត្រីស្តុកហូមជាកន្លែងដែលពិធីប្រគល់រង្វាន់ Nobel ត្រូវបានប្រារព្ធឡើងទី3ប្រទេសដាណឺម៉ាកប្រទេសដាណឺម៉ាកមានព្រំប្រទល់គោកជាមួយនឹងប្រទេសអាល្លឺម៉ង់ហើយស្ថិតនៅលើឧបទ្វីបតែមួយផ្នែកមួយនៃប្រទេសនេះស្ថិតនៅក្នុងចម្ងាយ 161 គីឡូម៉ែត្រពីឆ្នេរសមុទ្រស៊ុយអែតប្រទេសនេះដែលត្រូវបានគេស្គាល់ជាផ្លូវការថាព្រះរាជាណាចក្រដាណឺម៉ាកគឺជាប្រទេសដែលស្ថិតនៅភាគខាងត្បូងបំផុតនៃបណ្ដាប្រទេស Scandinavia ប្រទេសដាណឺម៉ាកក៏មានកោះចំនួន 443 រួមទាំងកោះ Fonen និងកោះ Seeland ដែលជាកោះដែលមានរដ្ឋធានីកូប៉ាន់ហាកការប៉ាន់ស្មានប្រជាជនក្នុងឆ្នាំ 2025 ប្រទេសនេះមានចំនួន 6,2507 នាក់អិសរាជជនល្បីៗមកពីប្រទេសដាណឺម៉ាករួមមានអ្នកនិពន្ធ Hans Christian Andersen និង Karen Blixen អ្នកផលិតខ្សែភាពយន្ត Billy August និង Lavon Trier និងកីឡាករវ៉េកុនបាល់ Caroline Wozniacki ទី4ប្រទេសហ្វាំងឡង់ហ្វាំងឡង់មានទីតាំងស្ថិតនៅភាគខាងជើងនៃទ្វីបអឺរ៉ុបនិងស្ថិតនៅចន្លោះប្រទេសស៊ុយអែតនិងរុស្ស៊ីដែលមានប្រទេសនៅវេសជាប់ព្រំដែនភាគខាងជើងប្រទេសនេះមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋហ្វាំងឡង់ប្រទេសនេះមានផ្ទៃដីចំនួន 39,903 គីឡូម៉ែត្រការ៉េមានប្រជាជនចំនួន 5,62,329 នាក់គិតត្រឹមឆ្នាំ 2025 ប្រទេសនេះពីមុនជាផ្នែកមួយនៃចក្រភពរុស្ស៊ីនិងជាផ្នែកមួយនៃប្រទេសស៊ុយអែតពួកគេបានប្រកាសឯករាជ្យនៅឆ្នាំ 1917 ហើយចាប់តាំងពីពេលនោះមកបានរក្សាជំហរអព្យាក្រឹតនៅក្នុងបញ្ហាភូមិសាស្ត្រនយោបាយរដ្ឋធានីរបស់ប្រទេសហ្វាំងឡង់មានឈ្មោះថា Helsinki មានទីតាំងស្ថិតនៅខាងត្បូងនៃប្រទេសនិងមានប្រជាជនរស់នៅប្រមាណ 1,268,296 នាក់ទី5ប្រទេសអ៊ីស្លង់ប្រទេសកោះអ៊ីស្លង់មានទីតាំងស្ថិតនៅភាគខាងត្បូងនៃរង្វង់សមុទ្រអាកទិកទេសភាពរបស់ប្រទេសនេះត្រូវបានគ្របដណ្ដប់ដោយលក្ខណៈពិសេសដូចជាភ្នំភ្លើងទឹកក្តៅអ៊ុនៗប្រភពទឹកក្តៅនិងទឹកជ្រោះប្រទេសនេះមានផ្ទៃដីចំនួន 10,322 គីឡូម៉ែត្រការ៉េមានប្រជាជនចំនួន 39,8,266 នាក់ប្រវត្តិសាស្ត្ររបស់ប្រទេសអ៊ីស្លង់មានតាំងពីសតវត្សរ៍ទី 9 ហើយរួមបញ្ចូលទាំងសម្ព័ន្ធភាពនយោបាយជាមួយប្រទេសជិតខាងគឺប្រទេសន័រវេសនិងដាណឺម៉ាករដ្ឋធានីនិងទីក្រុងដែលមានប្រជាជនច្រើនជាងគេរបស់ប្រទេសអ៊ីស្លង់គឺទីក្រុង Reykjavik ដែលជារដ្ឋធានីដែលស្ថិតនៅភាគខាងជើងបំផុតនៅលើពិភពលោកត្រូវបានគេប៉ាន់ស្មានថាកើតឡើងនៅឆ្នាំ 874 នៃគ្រិស្តសករាជសប្តាហ៍នេះវាជាជំរករបស់ប្រជាពលរដ្ឋប្រហែល 13,136 នាក់តំបន់កោះអង់គ្លេសមានដូចជាទី1ចក្រភពអង់គ្លេសចក្រភពអង់គ្លេសនៃអង់គ្លេសនិងអេឡង់ខាងជើងគឺជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញតែប្រមុខរដ្ឋគឺជាម្ចាស់ក្សត្រីអេលីសាបេតទី2កាន់តំណែងជាព្រះមហាក្សត្រដែលបម្រើការយូរបំផុតនៅលើពិភពលោកចក្រភពអង់គ្លេសដែលជាទូទៅរួមមានប្រទេសអង់គ្លេស Wales Scotland និងអេឡង់ខាងជើងដែលមានផ្ទៃដីសរុបប្រហែល 24,2500 គីឡូម៉ែត្រការ៉េប្រទេសនេះ
មានប្រជាជនប្រមាណ69លាន55ម៉ឺន1332នាក់គិតត្រឹមឆ្នាំ2025ចក្រភពអង់គ្លេសមានទីក្រុងដ៏សម្បូរបែបគឺទីក្រុងឡុងជារដ្ឋធានីនៃចក្រភពនេះប្រជាជនដែលរស់នៅទីក្រុងឡុងមានចំនួនប្រហែល9,789426នាក់ទី2ប្រទេសអែឡង់កោះអែឡង់ត្រូវបានបែងចែកជាសាធារណរដ្ឋអែឡង់នៅភាគខាងត្បូងនិងអែឡង់ភាគខាងជើងដែលជាផ្នែកមួយនៃចក្រភពអង់គ្លេសអែឡង់មានផ្ទៃដីចំនួន7273គីឡូម៉ែត្រការ៉េមានប្រជាជនប្រមាណ5,30,839 នាក់គិតត្រឹមឆ្នាំ2025ប្រទេសនេះមានរដ្ឋធានីឈ្មោះទីក្រុងដូប្លីនមានប្រជាជនរស់នៅក្នុងទីក្រុងនេះចំនួន1,24,027 នាក់តំបន់ប៉ាល់ទិកតំបន់នេះមាន3ប្រទេសដូចជាលីទុយអានីមានទីតាំងស្ថិតនៅក្នុងតំបន់ប៉ាល់ទិកនៃទ្វីបអឺរ៉ុបប្រទេសនេះត្រូវបានគេស្គាល់ជាផ្លូវការថាសាធារណរដ្ឋលីទុយអានីមានផ្ទៃដីចំនួន65,286គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រមាណ2,83,144 នាក់គិតត្រឹមឆ្នាំ2025រដ្ឋធានីវេនីញ៉ូរបស់ប្រទេសនេះមានប្រជាជនរស់នៅចំនួនប្រមាណ70ម៉ឺននាក់ប្រទេសភាគខាងជើងនេះគឺជាសមាជិកនៃសម្ព័ន្ធភាពអន្តរជាតិផ្សេងៗរួមទាំងអង្គការ NATO សហភាពអឺរ៉ុបនិងក្រុមប្រឹក្សាអឺរ៉ុបជាដើមទី2ប្រទេសឡាតវីប្រទេសនេះមានព្រំប្រទល់ជាប់នឹងប្រទេសលីទុយអានីរុស្ស៊ីអេស្តូនីនិងបែឡារុសវាត្រូវបានគេស្គាល់ជាផ្លូវការថាសាធារណរដ្ឋឡាតវីប្រទេសនេះមានផ្ទៃដីចំនួន64,573 គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រមាណ1,85,559 នាក់គិតត្រឹមឆ្នាំ2025រដ្ឋធានីនិងទីក្រុងធំបំផុតគឺទីក្រុងរីហ្គាដែលមានប្រជាជនប្រហែល1/3នៃចំនួនប្រជាជនរបស់ប្រទេសនេះសរុបទី3អេស្តូនីដែលមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋអេស្តូនីស្ថិតនៅលើឆ្នេរសមុទ្រភាគខាងកើតនៃទ្វីបនេះដែលមានព្រំប្រទល់ជាប់នឹងសមុទ្រប៉ាល់ទិកប្រទេសនេះដែលធ្លាប់ជាផ្នែកមួយនៃប្រទេសរុស្ស៊ីបានក្លាយជាសមាជិកនៃសហភាពអឺរ៉ុបតាំងពីឆ្នាំ2004ប្រទេសអេស្តូនីមានទំហំតូចជាងមុនហើយមានផ្ទៃដីសរុប45,227 គីឡូម៉ែត្រការ៉េប៉ុណ្ណោះចំនួនប្រជាជនបច្ចុប្បន្នរបស់ប្រទេសនេះត្រូវបានប្រមាណថាមានចំនួន1,34,4232 នាក់គិតត្រឹមឆ្នាំ2025រដ្ឋធានីរបស់ប្រទេសអេស្តូនីគឺទីក្រុង Tallinn មានព្រំប្រទល់ជាប់នឹងឈូងសមុទ្របាំងឡង់និងមានប្រជាជនប្រមាណ445,259 នាក់ការបកស្រាយនេះនិយមទៅតាមអង្គការសហប្រជាជាតិនិងគេហទំព័រចំនួនប្រជាជននៅលើពិភពលោកឬ World Population